នៅសប្តាហ៍នេះយើងសូមលើកយកសៀវភៅធុរកិច្ចបច្ចេកវិទ្យាមួយក្បាលមកធ្វើការសង្ខេបជូនអ្នកទាំងអស់គ្នាដែលមានចំណងជើងថា Hit Refresh និពន្ធដោយលោក Satya Nadella ដែលជានាយកប្រតិបត្តិក្រុមហ៊ុនបច្ចេកវិទ្យាខ្នាតយក្ស Microsoft Inc Corporation នាពេលបច្ចុប្បន្ននេះនៅក្នុងសៀវភៅនេះគាត់បានសរសេរពីវិធីដែលគាត់ដឹកនាំក្រុមហ៊ុនយក្ស Microsoft របស់មហាសេដ្ឋី Bill Gates ឲ្យផ្លាស់ប្ដូរមុខមាត់បង្វែរទិសដៅថ្មីដោយចំណងជើងសៀវភៅនេះអញ្ចឹង Refresh ហេតុអ្វីបានជា Microsoft ត្រូវបង្វែរទិសដៅតើមកពីគេសម្លឹងឃើញគ្រោះថ្នាក់អ្វីមួយហើយមែនទេ Microsoft ក្នុងនាមជាអ្នកនាំមុខគេក្នុងវិស័យផលិត hardware និង software កុំព្យូទ័រយួរដៃរាប់ឆ្នាំមកនេះនៅតែឈរឈ្មោះនៅលើតារាងនាំមុខគេជានិច្ចតាមពីក្រោយដោយ Apple, Google និង Oracle តែដោយសារតែឋានៈនិងជញ្ជាំងដ៏រឹងមាំរបស់គេក្នុងការបង្កើតប្រព័ន្ធប្រតិបត្តិការទៅលើម៉ាស៊ីនកុំព្យូទ័រនេះហើយដែលធ្វើឲ្យគេស្ទើរតែតាមគេសឹងមិនទាន់នៅក្នុងយុគសម័យទូរស័ព្ទ smartphone ចំនួនថ្មីនៅក្នុងវិស័យផលិតទូរស័ព្ទចល័តមានក្រុមហ៊ុនធំៗពីរគឺ Apple និង Samsung នៅក្នុងម៉ាស៊ីនស្វែងរកព័ត៌មាននៅលើ Internet Search Engine យើងមានក្រុមហ៊ុន Google នៅក្នុងវិស័យបណ្ដាញសង្គមគេមាន Twitter និង Facebook នៅក្នុងវិស័យពាណិជ្ជកម្មអេឡិចត្រូនិកគេមាន Amazon និង Alibaba រួចទៅហើយដែលធ្វើឲ្យ Microsoft ស្ទើរតែរកកន្លែងឈរជើងខ្លួនឯងមិនបាននៅលើទីផ្សារច្បាស់ណាស់តម្លៃខ្លួនរបស់ Microsoft មានការធ្លាក់ចុះអស់ជាងពាក់កណ្ដាលតាំងពីជាង$600,000 លាននៅក្នុងឆ្នាំ1999សល់ត្រឹមតែជាង$220,000 លានប៉ុណ្ណោះនៅក្នុងឆ្នាំ2013ពេលនោះសម្ដីពីខាងក្រៅនិយាយថា Microsoft បានត្រឹមតែបង្កើត system កុំព្យូទ័រឲ្យគេប្រើ free តែប៉ុណ្ណោះនេះបញ្ជាក់ថានៅក្នុងចិត្តមនុស្សគ្រប់គ្នា Microsoft លែងសំខាន់ដូចមុនទៀតហើយចំណែកឯផ្ទៃក្នុងរបស់ Microsoft វិញក៏កំពុងតែតុកសិចខ្លាំងដែរបុគ្គលិករបស់គេយល់ថា Microsoft បាត់បង់អស់នៅស្មារតីបង្កើតថ្មីហើយក្រោយពេលដែល Bill Gates ចុះចេញពីប្រធានក្រុមប្រឹក្សាភិបាលនៅឆ្នាំ2014ក្រោយពេល Bill Gates ចុះចេញគាត់មិនទៅណាឆ្ងាយទេគាត់នៅជាទីប្រឹក្សាបច្ចេកទេសជាន់ខ្ពស់ទៅកាន់ CEO ថ្មីរបស់គាត់គឺលោក Satya Nadella ដែលជាអ្នកនិពន្ធសៀវភៅនេះឯងក្រោយពេលដែលបានកាន់តំណែងភ្លាមពិភពលោកខាងក្រៅក៏មិនមានសង្ឃឹមខ្ពស់ទៅលើ Satya Nadella ដែរព្រោះគាត់ជាជនជាតិឥណ្ឌាមានដើមកំណើតជាអ្នកបច្ចេកទេសសុទ្ធសាធដែលធ្លាប់ធ្វើការនៅក្នុងក្រុមហ៊ុន Microsoft អស់ជាង20ឆ្នាំមកហើយតើគាត់ពិតជាអាចដឹកនាំ Microsoft ឲ្យត្រចះត្រចង់ដោយការពីមុនបានដែរឬទេមិនខ្វល់ពីសម្ដីវាតម្លៃរបស់អ្នកដទៃយ៉ាងណាទេ Satya ចំណាយពេលវេលាតែ5ឆ្នាំប៉ុណ្ណោះបានដឹកនាំ Microsoft ឲ្យដើរត្រូវគន្លងវិញចូលខ្លួនក្នុងវិស័យធំៗជាច្រើនដូចជា Cloud Computing ផលិតកម្មវិធីទូរស័ព្ទបញ្ញាសិប្បនិម្មិតជាដើមរយៈពេលត្រឹមតែ3ឆ្នាំប៉ុណ្ណោះគិតត្រឹមខែធ្នូឆ្នាំ2018តម្លៃខ្លួនរបស់ Microsoft កើនឡើងរហូតដល់$850,000 លានវាដាច់ Apple ក្លាយជាក្រុមហ៊ុនដែលមានតម្លៃខ្លួនខ្ពស់ជាងគេនៅពេលនោះតើ Satya Nadella មានយុទ្ធសាស្ត្រអ្វីពិសេសដែលអាចស្ដារក្រុមហ៊ុន Microsoft ពីចំណុចទាបបំផុតក្នុងប្រវត្តិសាស្ត្រក្លាយជាក្រុមហ៊ុនដែលមានតម្លៃថ្លៃជាងគេក្នុងលោកបែបនេះយើងមកធ្វើការវិភាគពីយុទ្ធសាស្ត្រទាំងពីរជ្រុងរបស់គាត់ទី1នៅផ្នែកខាងក្រៅតែគាត់បានប្រើយុទ្ធសាស្ត្ររាយក្តារអុកយ៉ាងណាខ្លះនិងផ្នែកទី2មើលពីខាងក្នុងតើគាត់បានធ្វើកំណែទម្រង់វប្បធម៌ក្រុមហ៊ុនបែបណាយើងសុទ្ធតែដឹងថាឆ្នាំងបាយដំបូងរបស់ Microsoft គឺប្រព័ន្ធប្រតិបត្តិការ Windows ដែលយើងប្រើនៅលើកុំព្យូទ័រសប្តាហ៍នេះ Bill Gates បានដាក់ឲ្យប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ Windows 1.0 នៅលើម៉ាស៊ីនកុំព្យូទ័រជាលើកដំបូងនៅក្នុងឆ្នាំ1985រហូតមកដល់ពេលនេះ Windows នៅតែជាប្រព័ន្ធប្រតិបត្តិការលើម៉ាស៊ីនកុំព្យូទ័រនាំមុខគេនៅក្នុងលោកដែលចាប់ចំណែកទីផ្សារបានរហូតដល់ 70% ក្រោយមាន Windows ដំឡើងរួចជាស្រេចនៅក្នុងម៉ាស៊ីនកុំព្យូទ័រគេបានដាក់ចេញនូវផលិតផលថ្មីៗជាច្រើនទៀតមានដូចជា Microsoft Office, Internet Explorer ជាដើមដែលអ្នកប្រើប្រាស់កុំព្យូទ័រពីមុនគ្មានអ្នកណាមិនស្គាល់ឡើយពីកម្មវិធីទាំងនេះអាចនិយាយបានថា Windows គឺជាប្រភពចំណងធំជាងគេមួយរបស់ក្រុមហ៊ុន Microsoft ហើយគេនៅតែកាប់លុយរាប់សិបពាន់លានដុល្លារក្នុងមួយឆ្នាំពីកម្មវិធីនេះរហូតមកដល់សប្តាហ៍ថ្ងៃដោយសារតែមានការបញ្ជ្រាបចូលទីផ្សារពីដៃគូប្រកួតប្រជែងកំណែទម្រង់ហេដ្ឋារចនាសម្ព័ន្ធបច្ចេកវិទ្យាចំនួនថ្មីនិងការចូលមកដល់នៃការប្រើប្រាស់ដ៏ទូលំទូលាយនៃទូរស័ព្ទដៃ Smartphone បានធ្វើឲ្យក្រឡាអុកទាំងមូលមានការផ្លាស់ប្ដូរនៅក្នុងយុគសម័យទូរស័ព្ទ Smartphone កុំព្យូទ័រយាដៃមិនមែនជាជម្រើសទី1របស់អ្នកប្រើប្រាស់ក្នុងការចូលមកកាន់ពិភពអ៊ីនធឺណិតទៀតឡើយសេវាអ៊ីនធឺណិតចាប់ផ្ដើមគ្របដណ្ដប់ស្ទើរគ្រប់ទីកន្លែងការប្រើប្រាស់កុំព្យូទ័រផ្ទាល់ខ្លួនក៏មានការធ្លាក់ចុះដែរក្នុងនាមជាបងធំទី1នៅក្នុងវិស័យនេះ Microsoft គួរតែមានប្រតិកម្មរហ័សនិងគួរតែស្គាល់ទីផ្សារខ្លួនឯងច្បាស់ជាងអ្នកណាទាំងអស់តែគួរឲ្យស្ដាយពេលដែល Satya ឡើងកាន់តំណែងជា CEO វាស្ទើរតែយឺតពេកទៅហើយនៅឆ្នាំ2014ការលក់កុំព្យូទ័រយួរដៃនៅត្រីមាសទី1ទូទាំងពិភពលោកលក់បានត្រឹមតែ70លានគ្រឿងប៉ុណ្ណោះខណៈពេលជាមួយគ្នានេះ
ទូរស័ព្ទ smartphone លក់បានរហូតដល់ជាង350លានគ្រឿងទូទាំងពិភពលោកនៅក្នុងទីផ្សារទូរស័ព្ទ smartphone ទាំងមូល Android និង iOS បានចែកចំណាយទីផ្សារគ្នាអស់ទៅហើយ Microsoft សូម្បីតែសម្បត្តិចូលតុអង្គុយជុំគ្នាជាមួយគេក៏រកមិនបានផង Microsoft ក៏ធ្លាប់បានសាកល្បងបង្កើតប្រព័ន្ធប្រតិបត្តិការសម្រាប់ទូរស័ព្ទដែរដែលគេហៅថា Windows Phone ដើម្បីចាប់យកកន្លែងអង្គុយមួយដែរនៅក្នុងវិស័យទូរស័ព្ទចល័តដែលក្នុងនោះមាន Nokia និង HTC ទទួលប្រើប្រតិបត្តិការ Windows រួមទាំងទូរស័ព្ទដែល Microsoft ផលិតខ្លួនឯងផ្ទាល់គឺ Microsoft Lumia តែចុងក្រោយនៅតែមិនទទួលបានជោគជ័យដដែល Microsoft មិនអស់ចិត្តទេនៅខែកញ្ញាឆ្នាំ2013 Microsoft ប្រកាសទិញក្រុមហ៊ុនទូរស័ព្ទ Nokia របស់ Fanglong និងកម្មសិទ្ធិបញ្ញារបស់គេទាំងអស់ក្នុងតម្លៃ7កណ្ដុតសញ្ញា$2000លានដើម្បីចូលខ្លួនក្នុងវិស័យទូរស័ព្ទចល័តប្រកួតទល់មុខជាមួយនឹង Android និង iOS ចំពោះការសម្រេចចិត្តទិញ Nokia នៅពេលនោះ Satya មិនទាន់បានឡើងជា CEO នៅឡើយទេគាត់មិនគាំទ្រនៅការសម្រេចចិត្តនេះឡើយគាត់បានបោះឆ្នោតបដិសេធនៅពេលនោះហេតុផលរបស់គាត់គឺបែបនេះនៅក្នុងវិស័យនេះមានតែបងធំទី1និងទី2ប៉ុណ្ណោះមិនមានកន្លែងសេសសល់សម្រាប់អ្នកទី3ឡើយលុះត្រាណាតែ Microsoft រកវិធីសាស្ត្រយ៉ាងណាក្លាយជាអ្នកទី1នៅក្នុងវិស័យផ្សេងវិញបើត្រឹមតែបង្កើត Windows Phone ដើម្បីដណ្ដើមតំណែងអ្នកទី3នោះ Microsoft គ្មានថ្ងៃនឹងអាចរលាស់ខ្លួនបានឡើយគួរឲ្យស្ដាយអតីត CEO របស់ Microsoft នៅពេលនោះគឺលោក Steve Ballmer មិនរវីរវល់នឹងគំនិតរបស់សត្វចាឡើយចុងក្រោយគេក៏សម្រេចចិត្តនៅតែទិញយក Nokia តតែបានលទ្ធផលក្រោយមកយើងគ្រប់គ្នាសុទ្ធតែបានដឹងហើយ Microsoft បានប្រកាសលុបចោលកម្មវិធីផលិតទូរស័ព្ទចល័តនិងបានបញ្ឈប់បុគ្គលិកអស់ជាង 18000 នាក់ហើយក៏ជាការសម្រេចចិត្តខុសដ៏ធំជាងគេមួយនៅក្នុងប្រវត្តិសាស្ត្រវិស័យបច្ចេកវិទ្យាអាចនិយាយបានថា Microsoft ចំណាយលុយ$7.2 លានដោយច្រើនសន្ធឹកសន្ធាប់ដើម្បីទិញមេរៀនមួយហើយក៏បញ្ជាក់ថាជោគជ័យដ៏រុងរឿងរបស់ Microsoft នៅក្នុងវិស័យកុំព្យូទ័រយួរដៃពីមុនមិនអាចមានអំណាចនៅក្នុងវិស័យទូរស័ព្ទ smartphone បានឡើយ Satya រកឃើញថាដើម្បីឲ្យ Microsoft ចាក់ចេញពីគ្រោះលើកនេះបានមានតែផ្លូវពីរប៉ុណ្ណោះទី1ប្រឈមនឹងការពិតឈប់ពឹងលើ Windows ធ្វើជាប្រភពចំណូលទី1របស់ខ្លួនទៀតនិងទី2បង្កើតកូដអុកថ្មីជំនួសឲ្យ Windows យើងមកមើលវិធីទី1ឈប់ពឹងលើ Windows ទៀតស្ដាប់ទៅវាហាក់បីដូចជាមិនមែនជាជំរើសដ៏ឆ្លាតវៃប៉ុន្មានទេព្រោះពេលនោះ Windows នៅបង្កើតប្រាក់ចំណូលរាប់សិបពាន់លានដុល្លារឯណោះក្នុងមួយឆ្នាំបោះចោលស្រួលបែបនេះមិនទាំងកើតទៅទូកធំពិបាកបត់បន្តិចហើយតែបើក្រឡេកទៅមើលប្រវត្តិសាស្ត្រច្រាំដែលមានក្រុមហ៊ុនមិនតិចទេដែលដួលរលំទៅវិញដោយសារតែក្តោបមិនលែងនេះឯងជាក់ស្ដែងដូចជាក្រុមហ៊ុន Kodak គឺស្លាប់ដោយសារហេតុផលនេះឯងក្នុងនាមជាបងធំទី1នៅក្នុងវិស័យថតរូបតាំងពីដើមសតវត្សទី20គេដឹងច្បាស់ណាស់ពីអ្វីដែលកើតឡើងនៅលើទីផ្សារតែគេមិនដាច់ចិត្តបោះបង់ចោលនៅប្រាក់ចំណូលដែលបានមកពីការលក់ film រូបថតដល់ពេលដែលយុគសម័យកាមេរ៉ា digital ចូលមកដល់គេលែងត្រូវការប្រើប្រាស់ filter ទៅទៀត Kodak ចង់ផលិតកាមេរ៉ា digital ក៏ធ្វើមិនទាន់ក្រុមហ៊ុនតូចមួយចំនួនដូចជា Sony, Canon និង Nikon ដែរនៅក្នុងសម័យកាលណាក៏ដោយពេលដែលមានឧបករណ៍ថ្មីចូលមកតែងតែធ្វើឲ្យវិស័យទាំងមូលមានការផ្លាស់ប្ដូរជារឿយៗវាកើតឡើងរៀងរាល់13ទៅ14ឆ្នាំម្ដងប្រហែលជាជាង5000ថ្ងៃដោយក្នុងសៀវភៅមួយក្បាលរបស់ Kevin Kelly ដែលមានចំណងជើងថា The Next 5000 Days ដែលយើងបានលើកយកមកធ្វើការសង្ខេបរួចហើយនៅលើវីដេអូរាល់ពេលដែលឧបករណ៍ថ្មីលក្ខណៈបដិវត្តចូលមកក្នុងការរស់នៅរបស់យើងម្ដងវាប្រៀបដូចជាការសាប់បៀឡើងវិញម្ដងទៀតអញ្ចឹងទោះបីជាក្រុមហ៊ុនធំមានលុយមានធនធានច្រើនប៉ុណ្ណាក៏ដោយក៏មិនប្រកាសថាអាចរក្សាតំណែងនេះបាននៅក្នុងសម័យកាលបន្ទាប់ដែរដូច្នេះនៅពេលដែលមេឃមិនទាន់ភ្លៀងគួរតែប្រញាប់ប្រញាល់ទៅជួសជុលដំបូលឲ្យហើយតែមិនមែនអង្គុយសង្កត់ក្នុងផ្ទះអង្គុយចាំទូទាយមេឃនោះទេជាក់ស្ដែងអតីត CEO Microsoft នៅពេលនោះនៅតែមិនព្រមទទួលស្គាល់ការពិតហើយនៅតែជឿថានៅក្នុង Microsoft Windows នៅតែជាសរសៃឈាមសំខាន់ជាងគេគ្មានអ្វីសំខាន់ជាង Windows ឡើយដូច្នេះក្រោយពេលដែល Satya ឡើងកាន់តំណែងជា CEO ភ្លាមរឿងទី1ដែលគាត់ត្រូវធ្វើនោះគឺទទួលស្គាល់ការពិតថា Windows មិនមែនជាកូនអុកសំណប់ចិត្តតែមួយគត់របស់ Microsoft ទៀតទេគាត់បានឲ្យនិយមន័យ Windows ឡើងវិញថាមិនមែនជាប្រភពចំណូលចម្បងរបស់ Microsoft ទៀតទេតែវាជាអ្នកត្រួសត្រាយផ្លូវឲ្យផលិតផលផ្សេងទៀតរបស់ Microsoft ចូលទៅគៀកអ្នកប្រើប្រាស់ជាងមុនពោលគឺប្រែពីការបង់លុយទិញសិទ្ធិប្រើប្រាស់ទៅជាការដាក់ឲ្យប្រើប្រាស់ដោយឥតគិតថ្លៃប្រើយុទ្ធសាស្ត្របន្លាយខ្សែវែងស្ទូចត្រីធំវិញជាក់ស្ដែងគាត់បានប្រកាសថានៅលើឧបករណ៍ដែលមានទំហំមិនធំជាង9អ៊ីងពោលគឺទូរស័ព្ទចល័តនេះឯងគឺអាចមានសិទ្ធិដំឡើងកម្មវិធី Windows បានដោយឥតគិតថ្លៃពេលដែល Windows 10ដាក់ឲ្យដំណើរការជាលើកដំបូង Microsoft បានអនុញ្ញាតឲ្យអ្នកប្រើប្រាស់ធ្វើការ update Windows ដោយឥតគិតថ្លៃក្នុងរយៈពេលកំណត់មួយធ្វើឲ្យចំនួនអ្នកប្រើប្រាស់ Windows កើនឡើងយ៉ាងគំហុកហើយ Windows 10
ក៏คล้ายជា version ដែលមានអ្នកប្រើប្រាស់ច្រើនជាងគេនិងលឿនជាងគេមួយប្រៀបធៀបនឹងពេលកន្លងមកកាលពីមុននៅពេលដែល Microsoft ដាក់ចេញនៅ Windows ចំនួនថ្មីអ្នកប្រើប្រាស់តើត្រូវបង់ប្រាក់សិនទើបអាច update បានតែលទ្ធផលអ្នកប្រើប្រាស់ជាច្រើនមិនសុខចិត្តបង់ប្រាក់នោះទេដែលបញ្ហានេះធ្វើឲ្យប្រព័ន្ធប្រតិបត្តិការរបស់ម៉ាស៊ីនកុំព្យូទ័រនៅលើទីផ្សារដំណើរការដោយ Windows ចំនួនផ្សេងគ្នាខ្លះប្រើ Windows 7 ខ្លះប្រើ Windows 8 ខ្លះប្រើ Windows 10 បែបនេះបង្កឲ្យមានបញ្ហាមួយនោះគឺក្រុមហ៊ុនអភិវឌ្ឍកម្មវិធីដែលដំណើរការនៅលើ Windows មិនដឹងថាធ្វើតម្រូវ version មួយណាទៅល្អបើធ្វើតាម version ចំនួនថ្មីអ្នកចាស់ប្រើមិនកើតបើធ្វើតាម version ចាស់បន្តិចទៀតគង់នឹងហួសសម័យគេលេងប្រើដដែលបើយើងក៏លេចមកមើល Android និង iOS វិញពួកគេអនុញ្ញាតឲ្យអ្នកប្រើប្រាស់ update version កម្មវិធីរបស់គេដោយឥតគិតថ្លៃបែបនេះឲ្យតែចេញ version ចំនួនថ្មីភ្លាមអ្នកប្រើប្រាស់មិនស្ទាក់ស្ទើរឡើយក្នុងការដំឡើងប្រព័ន្ធប្រតិបត្តិការចំនួនថ្មីហើយតែអភិវឌ្ឍកម្មវិធីក៏មិនចាំបាច់ឈឺក្បាលរឿង version ចាស់ឬ version ថ្មីអ្វីជាដែរដូច្នេះហើយបានជា Microsoft ចាប់ផ្ដើមដាក់ឲ្យអ្នកប្រើប្រាស់ update version ចំនួនថ្មីដែលឥតគិតថ្លៃដែរទោះបីជាការសម្រេចចិត្តបែបនេះធ្វើឲ្យ Microsoft បាត់បង់ចំណូលមួយផ្នែកធំក៏ពិតមែនតែ Satya នៅមានវិធីសាស្ត្រទី2ទៀតនោះគឺបញ្ជូនកូនអុកតូចៗរបស់គេដូចជា Microsoft Office ដែលក្នុងនោះមាន Word Excel និង PowerPoint និងកម្មវិធី Call Video Skype ដែលគេទើបនឹងទិញមកឲ្យជ្រកកោនក្រោមប្រព័ន្ធប្រតិបត្តិការដទៃហើយកម្មវិធីទាំងនេះក៏អាចរកចំណូលឲ្យក្រុមហ៊ុន Microsoft បានមួយផ្នែកដែរនៅឆ្នាំ2023នេះការលក់ប្រព័ន្ធប្រតិបត្តិការ Windows មិនមែនជាប្រភពចំណូលធំជាងគេសម្រាប់ Microsoft ទៀតនោះទេក្នុងចំណោមចំណូលសរុបជាង$200,000 លានសេវាកម្ម Cloud Computing Service របស់ Microsoft ដែលមានឈ្មោះថា Microsoft Azure បង្កើតចំណូលបានជាង$80,000 លាន Microsoft 365បង្កើតចំណូលបានជាង$50,000 លានចំណែកឯ Windows 11បង្កើតចំណូលបានតែជាង$20,000 លានប៉ុណ្ណោះក្រៅពីនេះបានមកពីកម្មវិធីកំពេចកំប៉ុកផ្សេងទៀតរបស់ Microsoft ដូចជា LinkedIn, Copilot និង Xbox ជាដើមនៅពេលដែល Satya ធ្វើសន្និសីទកាសែតសម្ពោធផលិតផលថ្មីគាត់បានទាញយកទូរស័ព្ទ iPhone ចេញពីក្នុងហៅប៉ៅរបស់គាត់មកធ្វើឲ្យសាធារណជនមានការភ្ញាក់ផ្អើលជាខ្លាំងគេឆ្ងល់ថាមិនគួរ CEO ក្រុមហ៊ុន Microsoft មួយទាំងមូលមិនគាំទ្រផលិតផលខ្លួនឯងបែរជាប្រើផលិតផលរបស់ក្រុមហ៊ុន Apple ទៅវិញតែមួយសន្ទុះក្រោយមក Satya បើកទូរស័ព្ទ iPhone មកឃើញថាមានកម្មវិធី Outlook, Word, Excel និង Skype នៅក្នុងនោះទើបគ្រប់គ្នាយល់ថា Microsoft បានកំពុងតែដើរនៅលើផ្លូវមួយផ្សេងដែលគេមិនធ្លាប់បានដើរពីមុនកម្មវិធីទាំងនេះមិនត្រឹមតែគ្រាន់តែកែកុនតិចតួចដើម្បីឲ្យអ្នកប្រើប្រាស់ Android និង iOS បានប្រើប៉ុណ្ណោះទេតែគេបង្កើតឡើងយ៉ាងពិសេសសម្រាប់អ្នកប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការទាំងនេះរចនាឡើងយ៉ាងល្អឥតខ្ចោះតែម្ដងដល់ចំណុចនេះយើងអាចរំលឹកមកវិញបានហើយថា Microsoft នៅពេលនេះមិនបានពឹងពាក់លើ Windows ទាំងស្រុងដើម្បីរស់ទៀតឡើយចុះយុទ្ធសាស្ត្រទី2អ្វីទៅជាកូនអុកសំខាន់ជាងគេដែលគេនឹងចេញនៅពេលបន្ទាប់នោះគឺសេវាកម្ម Cloud Computing Service និយាយឲ្យស្រួលយល់គឺ ជួល server ឯគេនៅក្នុងវិស័យនេះអ្នកដែលកំពុងតែនាំមុខគេគឺសេវាកម្ម AWS របស់ក្រុមហ៊ុន Amazon ប្រកាសណានៅមាន Google Cloud និង Ali Cloud របស់ Alibaba ដែរនិងក្រុមហ៊ុនធំៗជាច្រើនទៀតកំពុងតែផ្ដល់សេវាកម្មស្រដៀងគ្នានេះ Satya ហេតុអ្វីក៏នឹកឃើញរឿងនេះហើយធ្វើក្រោយគេទៀតតើអាចសង្ឃឹមទៅរួចដែរឬទេគាត់ធ្វើបែបនេះដោយសារតែគាត់រកឃើញចន្លោះប្រហោងពីរទី1ទីផ្សារនេះនៅធំនៅឡើយហើយក៏កំពុងតែរីកធំឡើងដែរទី2សេវាកម្ម AWS របស់ Amazon គឺស័ក្តិសមនឹងក្រុមហ៊ុនបង្កើតថ្មីតូច website តូចដែលត្រូវការជួល server ប៉ុណ្ណោះតែបើសិនជាស្ថាប័នធំដែលមានទិន្នន័យច្រើនដូចជាធនាគារគ្រឹះស្ថានហិរញ្ញវត្ថុឬរដ្ឋាភិបាលជាដើមអាចនឹងមិនទុកចិត្តទៅលើ AWS ឡើយហេតុដូច្នេះហើយ Microsoft Azure ផ្ដោតទៅលើការផ្ដល់សេវាកម្មជូនស្ថាប័នធំទាំងនោះដើម្បីកាត់ចំណាយទីផ្សារមួយខុសពី AWS ទីផ្សាររកឃើញហើយរចនាសម្ព័ន្ធខាងក្នុងក៏ត្រូវរៀបចំឡើងវិញដែរមុនពេលឡើងជា CEO Bill Gates បានឲ្យ Satya រ៉ាប់រងទៅលើការបង្កើត Search Engine Bing ដើម្បីទុកប្រកួតប្រជែងនឹង Google ក្រោយមកបានចាត់ឲ្យគាត់ទៅចាត់ចែងលើសេវាកម្ម Cloud Computing Service គឺ Amazon Azure នេះឯងយុទ្ធសាស្ត្រនេះ Satya ឲ្យឈ្មោះថាវាយលុកតាមពពកដូច្នេះហើយយើងបានឃើញថា Bill Gates និង Satya បានត្រួសត្រាយផ្លូវដើរយ៉ាងសម្ងាត់រួចទៅហើយមុនពេលដែល Satya ឡើងជា CEO មកម្លេះក្រោយពេលដែលឡើងកាន់តំណែងជា CEO ពេញសិទ្ធិហើយគ្រាន់តែបន្តអនុវត្តយុទ្ធសាស្ត្រដែលមានស្រាប់ក៏ដៃគូប្រកួតប្រជែងតាមមិនទាន់ដែរដូច្នេះហើយបានជាយើងឃើញថានៅក្នុងរបាយការណ៍ហិរញ្ញវត្ថុឆ្នាំ2015ដល់2018សេវាកម្ម Cloud Computing Service របស់ Microsoft កើនឡើង 90% រៀងរាល់ត្រីមាសក្នុងរយៈពេលដែលប្រមាណឆ្នាំប៉ុណ្ណោះ Microsoft Azure បានវាស់ដាច់ Google Cloud
អង្គុយតុកស្មើគ្នាជាមួយនឹង AWS ខ្លាយជាក្រុមហ៊ុនផ្ដល់សេវាកម្មជួល server ធំជាងគេមួយនៅក្នុងលោកពេលនោះហើយដែល Azure បានខ្លាយជាកូនអុកសំណប់ចិត្តរបស់ Microsoft ជំនួស Windows វិញម្ដងការបង្វែរចង្កូតរបស់ Microsoft គឺជាយុទ្ធសាស្ត្រមួយដ៏ល្អតែកិច្ចការសំខាន់ជាងគេដែល CEO Microsoft ត្រូវធ្វើនៅពេលនេះគឺបង្កើតវប្បធម៌ថ្មីមួយសម្រាប់ក្រុមហ៊ុនបើសិនជាធ្វើការប្រៀបធៀប Microsoft ទៅនឹងកប៉ាល់ដ៏ធំមួយនោះទិសដៅរបស់កប៉ាល់ដែលត្រូវទៅគឺជាចក្ខុវិស័យរបស់គេហើយច្បាប់ដែលមាននៅលើកប៉ាល់គឺជាវប្បធម៌ក្រុមហ៊ុននេះឯងនៅមុនពេលដែល Satya ឡើងកាន់តំណែងជា CEO Microsoft កំពុងស្ថិតក្នុងស្ថានភាពដ៏ច្របូកច្របល់មួយទៅហើយផ្នែកនីមួយៗចរានទំនួលខុសត្រូវឲ្យគ្នាទៅវិញទៅមកគ្មានសាមគ្គីភាពក្រុមការងារគ្មានចក្ខុវិស័យរួមហើយជំងឺផ្ទៃក្នុងនេះហើយដែលធ្វើឲ្យ Microsoft ខកខានមិនបានចាប់យកចំណែកទីផ្សាររបស់ខ្លួននៅក្នុងវិស័យទូរស័ព្ទ Smartphone គ្រប់គ្នាប្រកាសជាឆ្ងល់ថាក្រុមហ៊ុនធំយ៉ាងនេះលុយក៏មានធនធានក៏មិនខ្វះសុទ្ធតែជាអ្នកជំនាញពូកែដែលពោពេញដោយការច្នៃប្រឌិតខ្ពស់បែបនេះហេតុអ្វីក៏ធ្លាក់ខ្លួនដល់ចំណុចនេះមិនពិបាកយល់ទេហេតុផលចម្បងនោះគឺដោយសារតែ Microsoft ជោគជ័យខ្លាំងពេកនៅក្នុងយុគសម័យ PC Microsoft ទទួលបានជោគជ័យខ្លាំងនិងសម្ងំកាប់លុយក្នុងនាមជាអ្នកនាំមុខដាច់គេនៅក្នុងទីផ្សារនេះអស់រយៈពេលជាច្រើនឆ្នាំធ្វើឲ្យគេស្ពឹកខ្លួនលែងចង់កម្រើកទោះបីជាស្ថានភាពទីផ្សារមានការប្រែប្រួលយ៉ាងណាក៏មិនទាន់គ្រប់គ្រាន់ឲ្យ Microsoft បន្ទន់ឥរិយាបថដែរគេមើលមិនឃើញពីដៃគូប្រកួតប្រជែងក្រុមការងារផ្ទៃក្នុងរង្គោះរង្គើដោយសារតែផលប្រយោជន៍រៀងៗខ្លួននៅពេលដែលគេនៅតែទទួលបានផលចំណេញពីទីផ្សារគេមិនបានដឹងឡើយថាហានិភ័យនឹងមកដល់នៅពេលណាទម្រាំដឹងខ្លួនចង់ប្រតិកម្មតបតទប់ទល់ហានិភ័យអ្វីហួសពេលអស់ទៅហើយនេះគឺជាបញ្ហាដ៏ធំមួយរបស់ក្រុមហ៊ុនធំហើយនៅក្នុងប្រវត្តិសាស្ត្រមានក្រុមហ៊ុនមិនតិចទេដែលរបូតតំណែងជាក្រុមហ៊ុនធំជាងគេនៅក្នុងវិស័យមួយរហូតដល់ដួលរលំបាត់ស្រមោលពីទីផ្សារតែម្ដងដូចជា Yahoo, Motorola, Kodak និង Nokia ជាដើមហេតុផលដែល Satya សរសេរសៀវភៅមួយក្បាលនេះក៏មិនមែនសរសេរដើម្បីលក់នោះទេព្រោះពេលនេះគាត់គឺជាមហាសេដ្ឋីដែលមានទ្រព្យសម្បត្តិរហូតដល់$1,400 លានទៅហើយតែគឺដើម្បីប្រកាសប្រាប់បុគ្គលិក Microsoft រាប់ម៉ឺននាក់ដៃគូសហការនិងអ្នកប្រើប្រាស់រាប់លាននាក់របស់គេថាដល់ពេលដែលគេត្រូវធ្វើកំណែទម្រង់នៅវិញហើយគឺ refresh ដែលជាចំណងជើងសៀវភៅនេះតែម្ដងតើគាត់បានធ្វើអ្វីខ្លះទៅដើម្បីធ្វើកំណែទម្រង់វប្បធម៌ផ្ទៃក្នុងរបស់ Microsoft គាត់បានធ្វើរឿងពីរយ៉ាងទី1ជំរុញឲ្យមានថាមពលផ្ទៃក្នុងឡើងវិញនិងទី2បង្កើតបរិយាកាសអំណោយផលដល់ការបង្កើតថ្មីយើងមកមើលយុទ្ធសាស្ត្រទី1ធ្វើឲ្យបុគ្គលិកមានថាមពលរស់រវើកឡើងវិញនៅពេលដែល Microsoft កំពុងតែជោគជ័យខ្លាំងប្រកបណាស់គេត្រូវការធនធានមនុស្សពូកែជុំវិញពិភពលោកមកធ្វើការជាមួយតែនៅពេលដែលក្រុមហ៊ុនធ្លាក់ដល់ស្ថានភាពបែបនេះគ្រប់គ្នាអស់សង្ឃឹមវង្វេងក៏ដៅគ្មានការជំរុញចិត្តមហិច្ឆតាក្នុងការផ្លាស់ប្ដូរពិភពលោករបស់គេក៏ធ្លាក់ចុះដែរក្នុងកលៈទេសៈបែបនេះតើ Satya គួរធ្វើបែបណាទៅដំបូងគាត់ប្រកាសអាសន្នឲ្យគ្រប់គ្នាបានដឹងគាត់បានសង្កត់ធ្ងន់ថា Microsoft កំពុងស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ដៃគូប្រកួតប្រជែងធំចំនួន2គឺ Apple និង Android កំពុងតែដណ្ដើមចំណែកទីផ្សាររបស់ Microsoft ហើយយើងគួរតែរួមដៃគ្នាសាមគ្គីគ្នាស្រស់ស្រួលគំនិតគ្នាទើបអាចដណ្ដើមអ្វីដែលជាភាពជោគជ័យរបស់យើងមកវិញបានក្រោយមក Satya យល់ថាហេតុផលនេះមិនទាន់គ្រប់គ្រាន់ឲ្យគ្រប់គ្នាតស៊ូដើម្បី Microsoft ឡើយព្រោះនៅពេលដែលយើងនិយាយដល់ការប្រកួតប្រជែងគឺគេស្លាប់យើងរស់គេរស់យើងស្លាប់វប្បធម៌បែបនេះមិនគួរមាននៅក្នុងវចនានុក្រមរបស់ Microsoft ឡើយទើបក្រោយមកគាត់ប្រកាសផ្លាស់ប្ដូរបេសកកម្មនិងចក្ខុវិស័យរបស់ Microsoft ឡើងវិញកាលពី Bill Gates បង្កើត Microsoft ដំបូងចក្ខុវិស័យរបស់គេគឺធ្វើឲ្យផ្ទះនីមួយៗសុទ្ធតែមានកុំព្យូទ័រផ្ទាល់ខ្លួនប្រើប្រាស់ក្តីសុបិននេះបានคล้ายជាការពិតយូរមកហើយចុះចក្ខុវិស័យថ្មីដែលសិទ្ធិជាបានកំណត់ជាអ្វីទៅនោះគឺជួយអ្នកដទៃបើសិនជាចក្ខុវិស័យរបស់ Apple គឺបង្កើតផលិតផលអស្ចារ្យសម្រាប់មនុស្សគ្រប់គ្នានោះតម្លៃរបស់ Microsoft គួរតែផ្សេងពីនេះរៀនជៀសពីដៃគូប្រកួតប្រជែងដ៏ធំមួយចេះត្រួសត្រាយផ្លូវដើរសម្រាប់ខ្លួនឯងមិនបញ្ជ្រាបអ្នកដទៃក៏ជាសុជីវធម៌មួយដែរយ៉ាងណាក៏ដោយ Bill Gates និង Steve Jobs ក៏ធ្លាប់ជាមិត្តភក្តិនឹងគ្នាដែរចក្ខុវិស័យថ្មីនេះបានជំរុញទឹកចិត្តឲ្យគ្រប់គ្នាមានថាមពលឡើងវិញមោទនភាពនិងកម្លាំងចិត្តគ្រប់គ្នាចាប់ផ្ដើមមានភាពរស់រវើករឿងទី2ដែល Satya ធ្វើបន្ទាប់នោះគឺបង្កើតបរិយាកាសអំណោយផលដល់ការបង្កើតថ្មីរបៀបធ្វើការចាស់គំរិលរបស់ Microsoft ពីមុនមិនអាចបត់បែនតាមស្ថានភាពហើយក៏មិនងាយនឹងមានប្រតិកម្មគីមីមានគំនិតបង្កើតថ្មីអ្វីដែរព្រោះពីមុននៅក្នុងក្រុមហ៊ុន Microsoft មិនងាយនឹងមានការប្រជុំក្រៅផ្លូវការឡើយបើសិនជាប្រធានផ្នែកណាមួយចង់ប្រជុំពិភាក្សាបញ្ហាអ្វីមួយជាមួយបុគ្គលិកថ្នាក់ក្រោមណាម្នាក់គេមិនអាចក៏ហៅប្រជុំភ្លាមៗបានទេគេត្រូវធ្វើលិខិតត្រូវអនុម័តពីប្រធានផ្នែកពាក់ព័ន្ធ
បើមិនអញ្ចឹងទេស្មានឹងធ្វើការមិនគោរពថ្នាក់លើធ្វើការរំលងអ្នកដទៃវិធីរបស់សត្វស្យាគឺបែបនេះកាត់បន្ថយនូវគោលការណ៍មិនចាំបាច់ទាំងឡាយមនុស្សម្នាក់អាចកោះហៅប្រជុំពេលណាក៏បានជាមួយភាគីដែលពាក់ព័ន្ធហើយបញ្ជូនដំណឹងឲ្យភាគីដែលមិនបានចូលរួមជាការស្រេចស្ថាបនិកក្រុមហ៊ុនទាំងឡាយនិងប្រធានផ្នែកពាក់ព័ន្ធផ្សេងៗត្រូវរិះគន់ពីផលិតផលរបស់ខ្លួនទៅវិញទៅមកធ្វើការកែតម្រូវឲ្យយោបល់ភ្លាមជាពិសេសត្រូវបដូរវេនគ្នាចុះសាកសួរយោបល់អ្នកប្រើប្រាស់តែមិនមែនអង្គុយប្រជុំតែក្នុង office នោះទេគេបានបង្កើតកម្មវិធីមួយដែលមានឈ្មោះថា Hacker Marathon ដែលក្នុងកម្មវិធីនេះបុគ្គលិកគ្រប់ទិសទីជុំវិញពិភពលោកអាចចូលរួមបង្កើតជា idea ឬគម្រោងអាជីវកម្មថ្មីហើយបោះឆ្នោតជ្រើសរើសអ្នកឈ្នះត្រឹមឆ្នាំទី1ប៉ុណ្ណោះកម្មវិធីនេះមានអ្នកចូលរួមជាង 12,000 នាក់និងបានបង្កើតជាគម្រោងថ្មីចំនួន 3,000 គម្រោងខ្លះត្រូវបាន Microsoft យកធ្វើជាសេវាកម្មថ្មីរបស់គេខ្លះក្លាយជាក្រុមហ៊ុនបត់សម្ព័ន្ធរបស់ Microsoft ខ្លះទទួលបានការវិនិយោគខ្លះត្រូវបាន Microsoft ទិញយកខាងលើនេះជាខ្លឹមសារសំខាន់ដែលមាននៅក្នុងសៀវភៅនេះជាចុងក្រោយយើងមកធ្វើការសង្ខេបត្រួសៗឡើងវិញដំបូងយើងនិយាយពីយុទ្ធសាស្ត្រពីរយ៉ាងដែល CEO វ័យក្មេងរបស់ Microsoft បានធ្វើដើម្បីសង្គ្រោះ Microsoft ទី1គឺប្រឈមនឹងការពិតទទួលស្គាល់ថា Windows មិនមែនជាឆ្នាំងបាយតែមួយគត់របស់ Microsoft ទៀតទេដាក់ Windows ឲ្យប្រើប្រាស់ដោយឥតគិតថ្លៃហើយសហការជាមួយដៃគូប្រកួតប្រជែងវិញទី2បង្កើតកូនអុកថ្មីមួយជំនួស Windows គឺ Microsoft Azure បន្ទាប់មកសត្វស្យាបានធ្វើកំណែទម្រង់ផ្ទៃក្នុងដោយបង្កើតចក្ខុវិស័យនិងបេសកកម្មថ្មីសម្រាប់ Microsoft ចុងក្រោយបង្កើតបរិយាកាសបង្កើតថ្មីដើម្បីឲ្យក្រុមហ៊ុនពោពេញដោយការប្រកួតប្រជែងជាមួយនឹងខ្លួនឯងធ្វើឲ្យ Microsoft ក្លាយជាវេទិកាមួយសម្រាប់ទាក់ទាញធនធានមនុស្សពូកែដើម្បីសម្រេចកិច្ចការធំសៀវភៅ Hit Refresh ដែលខ្ញុំបានធ្វើការសង្ខេបជូនអ្នកទាំងអស់គ្នានៅក្នុងសប្តាហ៍នេះសូមចប់ត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់របស់អ្នកទាំងអស់គ្នាសូមអបអរសាទរអ្នកបានស្ដាប់ចប់សៀវភៅមួយក្បាលទៀតហើយ